បន្ទាប់ពីការរាំរ៉េបនិងច្រៀងគឺថា admin គាត់សម្រេចចិត្តឲ្យច្រៀងដែលខ្ញុំផ្ទាល់គាត់ថាលយជាងគេលេចធ្លោតែម្ដងឥឡូវនេះគឺខ្ញុំមកដាក់ពីរបទទៀតជូនបងប្អូនទស្សនាហើយចាំបងប្អូនចាំរ៉េតផងថា3នាក់ខ្ញុំនឹងមួយណាលយជាងបើខ្ញុំលយជាងដាក់ប្រូធីលយណាស់អញ្ចឹងណាមក ខេមរៈសេរីមាស រឿងរ៉ាវអភ័ព្វបុណ្យដែលតាមក្បូនចោលទៅឲ្យឆ្ងាយ រៃរំជាថ្មីរឿងស្រីនឹងបង លោកកៅសារ៉ាត់ អោកន្សែងស្រីប៉ាំងអើយកន្សែងស្រីប៉ាំងនាងមងឲ្យបងអោកន្សែងស្រីប៉ាំងអើយកន្សែងស្រីប៉ាំងនាងមងឲ្យបងមិនហ៊ានទាំងជូនមុខផងកន្សែងនលងខ្លាចបានអក្លិនស្រី មកបងដែលសម្រាប់បងដែលត្រូវការមួកហើយបញ្ជើស្អាតស្អាតខ្សែក្រវ៉ាត់អីហ្នឹងអាចចាត់តោខាងខ្ញុំបានហើយបើបងបងនៅចិត្តអីចឹងខ្ញុំអាចដឹកទៅឲ្យបានអញ្ចឹងណាតែបងបងនៅឆ្ងាយសូមផ្ញើទៅហើយហើយមើលម៉ូតបានមើលហេហើយមើលខ្សែក្រវ៉ាត់ខ្សែក្រវ៉ាត់នេះប្រភេទអឺយើងមានអឺ LV Burberry ហើយ GC មកមើលយូរទៀតចាំកាលទៀត inbox មកខ្ញុំដឹកឲ្យផ្ទាល់ហ្មង